ចែក2រហូតណាហើយស្វ័យគុណ n ហ្នឹង n ហ្នឹងជាអី n ហ្នឹងចំនួនរកចល័តរកចល័តអញ្ចឹងបើយើងរាប់រកចល័តឃើញប៉ុន្មានយើងចែកប៉ុណ្ណឹងណាអញ្ចឹងដូចយើងនៅក្នុងលំហាត់នេះរកចល័តយើងនេះយើងរាប់មក1 2 3 4 5អញ្ចឹងមានន័យថា n របស់យើងស្មើនឹង5នៅក្នុងរូបហើយដោយ FR យើង FR យើងស្មើអី FR យើង FR យើងគឺស្មើមួយ m គុណមួយ j ហើយ n អឺរកចល័តយើងចំនួនរកចល័តយើងគឺស្មើនឹង5ហ្នឹងហើយអញ្ចឹងយើងជួសចូលមក FE យើងស្មើអី FE វាស្មើជាមួយនឹង MJ ចែកជាមួយនឹង2ស្វ័យគុណ n គឺស្វ័យគុណ5ហើយ MJ គឺយើងដឹងហើយ MJ យើងគឺ M យើង50គុណជាមួយ J 9.8លើប៉ុន្មានលើ2ស្វ័យគុណ5ស្មើ32បាទអញ្ចឹងបងកណនីលេខហ្នឹងបន្តិចមកស្មើប៉ុន្មាន កណនីលេខហ្នឹងមកស្មើប៉ុន្មាន50 9.8ស្មើនឹង490បាទ490ចែកជាមួយ32មកបាទចែកមួយ FE យើងស្មើនឹង15.3 Newton ហ្នឹងចម្លើយរក FE យើងអាចរកបានម្យ៉ាងទៀត FE គេរកតាមនេះបន្ទុករបស់យើងអាហ្នឹងគឺ FR បាទ FR របស់យើងអឺវាត្រូវខ្សែខាងនេះវាចែក FR ជា2បាទ FR ហ្នឹងត្រូវទម្ងន់ហ្នឹងត្រូវផ្ដល់ឲ្យអានេះស្មើស្មើគ្នានេះផ្ដល់ឲ្យពីរនេះអញ្ចឹងអាហ្នឹងវាត្រូវ FR ចែកជា2ខាងនេះ FR ចែកជា2បាទចែកជា2ហើយដល់ពេលអាខ្សែមួយចំហៀងហ្នឹង FR ចែកជា2ហើយវាត្រូវទៅចែកអានេះចែកអាខ្សែនេះខ្សែនៃរកទី2នេះវាត្រូវចែកជា2ស្មើគ្នាដែរបាទអញ្ចឹង FR នេះខណៈខ្សែប៉ុណ្ណឹង FR ចែកជា2ហើយដល់ពេលយើងយក FR ចែកជា2យកទៅចែកអានេះជា2ស្មើគ្នាវាទៅជា FR ចែក4ហ្នឹងហ្នឹងហើយនេះ FR ចែក4ហើយដល់ពេលយើងដឹងថាខ្សែនេះ FR ចែក4នេះនេះខ្សែនេះបាទ FR ចែកជា4ខ្សែហ្នឹងហើយដល់ពេល FR ចែកជា4វាត្រូវយកអា FR ចែកជា4យកទៅចែកឲ្យខ្សែទី2ខ្សែទី3នេះឲ្យស្មើគ្នាទៀតណាបាទអញ្ចឹងមានន័យថាយក FR ចែកជា4ហ្នឹងចែកជា2ចែកជា2ស្មើគ្នាទៅជា FR ចែកជា8 FR ចែកជា8បាទ FR ចែក8ខាងនេះ FR ចែក8ហ្នឹងណាហើយដល់ខ្សែហ្នឹង FR ចែក8នេះខ្សែមួយហ្នឹងហើយវាទៅចែកអានេះជា2ស្មើគ្នាទៀតចែកខ្សែទី4ណាបាទអញ្ចឹងវាទៅចែកវាស្មើគ្នាទៀតវាបាន FR ចែក FR លើ8អាហ្នឹងណាខ្សែនេះ FR លើ8ទៅចែកឲ្យខ្សែនឹងស្មើគ្នាទៀតទៅជា FR លើ16ចែកមួយ2ទៀតវាលើ16ចម្រាស់ហើយដល់អាហ្នឹង FR FR លើ16ទៅចែកអានេះជា2ទៀតនេះចែកខ្សែទី5បាទខ្សែទី5ហ្នឹងលើ16លើ2ទៀតវាទៅជា FR លើ32 32ណាអញ្ចឹងដល់ខ្សែហ្នឹង FR លើ32អញ្ចឹងវាចន្លោះរកហ្នឹងវាមិនស្មើមួយនេះអញ្ចឹងអញ្ចឹង FE យើង FE យើងវាស្មើនឹង FR លើ32បាទយើងអាចរកតាមហ្នឹងក៏បានដែរហ្នឹងគឺអាចយកកម្លាំងចលករឃើញដូចគ្នាគឺឃើញតម្លៃវាគឺឃើញ15.3ដូចគ្នាហើយដល់សំណួរខកណនីរបស់រកអាហ្នឹងគឺខ្សែដែលតោងមួយទៅក្រោមនេះគឺខ្សែនេះមួយហើយខ្សែនេះមួយហើយកម្លាំងពីរហ្នឹងស្មើគ្នាកម្លាំង